បងប្អូនទាំងអស់គ្នាគឺយើងឆាឆាសាច់ត្រីសាច់ត្រីឡាតនេះបងប្អូនគឺគេកោសយកសាច់សាច់ត្រីខ្ញុំយកមកឆាជាមួយនឹងអណ្ដូងហើយសាច់ត្រីនេះគឺយើងមូលទៅប្រហិតខ្ញុំលាយនេះបងប្អូនស្ករសម្សៅស៊ុបហើយនឹងម្រេចបន្តិចមកចាយើងលាយវាដើម្បីលុញវាយកមកឆាជាមួយអណ្ដូងហ្នឹងណាចាហើយចំពោះអណ្ដូងហ្នឹងគឺយើងកោសវាហើយគឺយើងចិតវាដើម្បីឆាហើយនេះយើងលាយប៉ះត្រីសិនប៉ះត្រីនេះគឺយើងចាក់ត្រីបន្តិចដែរដើម្បីកុំឲ្យវាជាប់បតិតាជាមួយនឹងឥឡូវនេះគឺយើងចាប់ដាំច្បងត្រីមួយយកចូលចិត្តគ្នាជាមួយនោះមីចេងស្ករម្រេចទឹកត្រីច្បងវាចូលចិត្តគ្នាអស់អញ្ចឹងណាដើម្បីយើងលុញទៅធ្វើប្រហិតទៅហើយទុកវាមួយឡែកសិនឥឡូវយើងចាប់ដាំកកណោណោយើងខ្ចីខ្ចីយើងគឺយើងអត់ចិត្តសបកទេបងប្អូនគឺយើងកកកកវាហ្មងចាយើងកកកកវាយកទៅសបកចឹងតោះពីយកសម្អាតរួចគឺយើងពុះណោយើងឆាខ្ញុំពុះអត់អត់ខ្លាចខ្លាញ់ខ្ញុំគឺពុះបែបដល់នៅនេះម្ដងប្រហិតរបស់យើងម្ដងប្រហិតទេគឺយើងត្រូវការលុញវាតូចចាក់ពេញឆាចូលទៅបងប្អូនតោះឥឡូវនេះសាច់ត្រីរបស់យើងគឺយើងបានលុញវាមូលមូលបែបនេះហើយឥឡូវបងប្អូនតោះយើងចាប់ផ្ដើមដាក់ឆាទាំងអស់គ្នាពេញចូលខ្ទឹមបំពងឲ្យឡើងក្លិនឈ្ងុយសិនបងប្អូនបច្ចៈដាបងប្អូនហូបមកនេះគឺខ្ញុំអត់ផៅប្រេងខ្យងទេហើយខ្ញុំលររបៀបថាសាបសាបអីចឹងណាអត់ស្អីផ្អែមស្អីអីទេអញ្ចឹងហើយគ្រឿងផ្សំដែលខ្ញុំលាយជាមួយនឹងសាច់ត្រីមិញហ្នឹងគឺខ្ញុំអាចនឹងឆ្លក់ទៅថែមគ្រឿងផ្សំដែលតិចតួចទៀតគឺរួចរាល់ហើយបងប្អូនខ្ញុំអត់បន្ថែមផ្សំទៀតទេដាក់សាច់ត្រីចូលតែម្ដងខ្ញុំចាប់ដល់ខ្មុំខ្មុំកុំឲ្យបែកត្រីយើងបន្តិចបន្តួច